Cái bộ lái à? Lái đó, thôi không ai nè. Châu đây. Ôi! Bạn thôn mày châu đi về châu đo về Ah.
ូលបាទមួយប៉ាប៉ាអើបាទគូនឹងលេងតែបោកបោកយកបាទយូរវាយមួយបាដូលិញឥឡូវតាមខាង3បាន8ហើយបាទនេះវិញខាង3បាទចូលវេបាទក៏អត់វាយបោកលើបាទមកឆ្វេងឯងយើងស្គមតែបោកThank you.
ពីខាង4បាទឥឡូវវាយទេបាទញុកបោះអត់ដល់ទេបាទមកឆ្វេងម្ដងទុងល្អមែនឆ្វេងស្វីចាញ់ទី3បាទ3បាទបាល់ចាញ់ញុកល្អណាស់បាទប្រឡោះប្រាក់ពីរចេញខាងបើទៅហើយបាទវាយឲ្យឆ្វេងដាក់ទៀតអូទាញបាទទាញឡើងលិចតែម្ដងបាទលិចទៀនចេញមកទៅបាទចេញពីគាត់បាយចេញ4បាយទៀតបាទមកអត់ណែបាទបងឯងទៅទីងទៅកតាបាំងនៅក្នុងហ្នឹងណែឈូកន្លែងទៅឆ្វេងហ្នឹងចំបាទមិញមកបាទពីខាង3បាទឥឡូវបាល់មកវែលហែកពេកបាទអូទៀនដាច់កាបីបោះល្អមែនទេបាទបងអីនេះបាទអាពោះបាទមើលតែញាក់សាច់ដែរធ្វើតែបោកនៅនេះកែខាងបោកពេញលើលើទេដាច់បាទបាទស្មាបាទបន្ទុកបាទឥឡូវខូចវិញ6បាទចេញហើយបាទកែបាទម៉ានឡងគូនេះទុកខាងគូពិសេសដែរបាទព្រោះខាងខាងវាយបាល់នេះចូលប្រឡោះដៃតែពេលនោះគប់ល្អជាងស្មាត់ឆ្វេងគប់ល្អជាងហ្នឹងញុកចូលប្រះចូលបាទគេហៅទៅគាត់សាច់ដុំទេបាទខាងនោះ3នោះបាទបងដុំនោះមកប្រកាយញុកបាល់មែនទេគប់បានមួយមួយបាទតែគាត់ឡាក់វាជីវាយ
បាទចេញនេះដែរអីហើយទេបោះលើអាណងនេះបងបងសាច់ដុំបបកាយបងខៅលឿនគាត់លួចល្អបងឡងដែរមានដាក់មានដាក់បងមកយ៉ាងឯចាំទៅនេះឲ្យតតែឡងដែរលើតនសាច់ទេបាទនៅមកក្របទៀតបងឥឡូវ4លេងវិញឯងបាទងាកដាច់ងាកដាច់ឆ្វេងដាច់បងអូយឯងដល់ដៃទៀតបោមិញចូលថ្នាក់ល្អមែនមិញយបងគាត់ជិះយាមលើក្លុកចឹងស៊ីហើយបាទលើក្លុកទៅប៉ណ្ណឹងស៊ីហើយបាទ
អូមែនទេបានបាល់មកវេមកតាងឯងបាទបាទដៃនេះចាបាទខ្ញុំយកមកអានេះនិយាយថាមកមកគេមកហើយអូនេះគេថាតែ50,000 ទេបាល់ក៏ល្អដែរឆ្មេងឆ្វេងវាយល្អជាងបោលទេបាល់ល្អមែនតើជាងគាត់ធ្វើខូចស្គីងបាល់នេះបាល់ជាងដាច់ហើយមិនគាត់ធ្វើលាក់នេះត្រង់ពេកបាល់នឹងញុកមកអត់តែគាត់វាយផ្ដាច់បានអ្នកនោះនេះហើយធ្វើមិនទេបើទៅស្រູ້ចឹងចៃទេកាត់លេងខុសគ្នាបាទអូនអូដាច់ទៀតបាទអឺដាច់ហើយបាទបាទនេះឥឡូវខាង3ឈ្នះហើយបាទតង់ទី1បាទហ្នឹងហើយចាំទស្សនាតង់ទី2បន្តទៀត